សូមជូនរឿងវិបដិសារីភាគទី6អេលីណាស្រាខ្លួនដូចសំឡៃនាងសរសើរខ្លួនឯងដែលមានសំណាងល្អវិតែបន្តិចទៀតនាងខ្លាចជាមនុស្សចាក់អង្កកយកអង្កាំទៅហើយលីណាក៏ថាឲ្យតែមានទ្រព្យច្រើនទូពីការភ្នែកក៏មិនអាចដែររត់តែស្រួលនាងចាត់ចែងអ្វីៗគ្រប់យ៉ាងបានងាយស្រួលថែមទៀតក្នុងបៃដូងស្រីស្អាតម្នាក់នេះគ្មានតែស្នេហ៍បរិសុទ្ធស្នេហាគឺជាការជ្រើសរើសនឹងអាចបដូរចិត្តបានគ្រប់ពេលវេលាឃើញលីណាស្ងៀមស្ងាត់ទីវាងាកមើលមុខស្រីល្អមិនក៏បាត់មាត់ឈឹងទៅហើយលីណាម៉ានវិភ្នាក់រត់ញញឹមបន្លប់ខ្ញុំកំពុងតែគិតទេតើតាមស្ដាប់ទៅបងមានមនោសញ្ចេតនាដិតជ្រៅជាមួយបងយ៉ាជាងបងប្អូនបង្កើតទៅទៀតអ្នកកំឡុងងក់ក្បាលប្រកាសណាស់ព្រោះយើងហ៊ានស្លាប់ដើម្បីគ្នាបានពេលដែលបងកត់ស្ញាទៅជួយខ្ញុំនោះបើខ្ញុំស្លន់តោងកៃជាប់ពេកក៏អាចមានគ្រោះថ្នាក់ដែរតែចិត្តសប្បុរសធម៌របស់កៃមានតាំងពីកំណើតព្រមជួយមនុស្សម្នាក់ដែលមិនធ្លាប់ស្គាល់គ្នាតតែសោះសម្រាប់ខ្ញុំមិនថាកត់ស្ញាត្រូវការអ្វីទេនៅពេលនេះខ្ញុំប្រកល់ឲ្យគេបានទាំងអស់សំបីតែកែភ្នែកខ្ញុំក៏ដោយឲ្យទៅជួយគេជាវិញបានខ្ញុំសោកចិត្តខ្លាចជាមនុស្សពិការអេលីណាញញឹមស្ងប់ខ្ញុំរំភើបចិត្តចំពោះបងយ៉ាងណាដែលមានបងប្រុសល្អបែបនេះមនុស្សរពឹសដូចជាគាត់តែមើលមិនឃើញមិនដឹងជាពិបាកយ៉ាងណាទេទីវាដកដង្ហើមធំខ្ញុំកំពុងបារម្ភមិនដឹងថាការវេកាត់របស់យ៉ាទទួលលទ្ធផលបែបណាទេចាខ្ញុំក៏បារម្ភដែរឡានតាក់ស៊ីបានមកដល់កំពង់សោមហើយទីវាប្រាប់ឲ្យសាហ្វូយទៅភូមិគ្រឹះដល់ទំនើបរបស់គេផ្កាក៏លាប់ចម្រុះពណ៌ក្នុងសួនច្បារកំពង់រីស្គូស្គីសាយសាប់គុនពីដាវក្របឈួលជាប់នេសាកលាប៉លឿងខ្ចីមានស្រទាប់ច្រើនជាន់ស្អាតណាស់កេសាចូលចិត្តផ្កាកលាប៉លឿងມັນចំពោះថាតំណាងឲ្យអ្វីទេប៉ុន្តែប៉លឹងនេះវាមានភាពទន់ភ្លន់ឃើញហើយចិត្តហាក់ជ្រះស្រឡះអស់មិនទៅសៅមងធីតាសោភីកំពុងដើរកាន់ឆេច្រត់នាំមកកាត់ជាទៅអង្គុយលេងនៅក្នុងសួនកលាមកផ្ទះម៉ានវីកាត់កលាបលឿងមួយតងយកមកបងវិលក្បែរចំណោះមេនុបកត់ស្យាចាប់ផ្កាជាប់ទាំងដៃស្រស់ស្រីចង់សាច់ច្រមុះខ្ញុំមែនទេខ្ញុំដឹងថានេះជាកលាបប៉លឿងតើត្រូវដែរទេស្រស់ស្រីធ្វើភ្នែកស្លើមិនបងយ៉ាដឹងកត់ស្យាញញឹមអង្អែផ្កាថ្នមថ្នមព្រោះខ្ញុំស្រឡាញ់ផ្កាកុលាបលឿងជាងគេខ្ញុំថែផ្ទាល់ដៃរហូតចំណាំក្លិនបានទោះផ្កាកុលាបដូចគ្នាក៏ដោយប៉ុន្តែក្លិនស្រាលជាងគ្នាឬឈុលជាងគ្នាតាមពណ៌របស់វាកេសាញញឹមស្រស់នាងក្រមុំស្មានមិនដល់សោះថាកត្យាស្រឡាញ់កុលាបលឿងដូចនាងដែរបងប៉ាត់ជាពូកែមែនពេលមុនប្រហែលជាមិនធម្មតាទេខ្ញុំប្រហែលជាគ្មានពេលបានរាប់អានបងផងក៏មិនដឹងកត្យាដកដង្ហើមធំសាយកខោហើយខ្ញុំមិនមែនជាមនុស្សថ្កើងឋានៈអ្វីនោះទេបើខ្ញុំចង់រាប់អានមិត្តគឺសំខាន់លើទឹកចិត្តមិនមែនទ្រព្យសម្បត្តិតើមានប្រាក់ច្រើនបានប្រយោជន៍អីបើផ្នែកខ្ញុំព្យាបាលមិនជាវិញនោះស្រស់ស្រីវាចាតន់ភ្លន់យើងមិនត្រូវអស់សង្ឃឹមមុនបែបនេះទេពេលខ្លះយើងត្រូវលួងចិត្តខ្លួនឯងថាជីវិតមនុស្សសុទ្ធតែវាសនាកំណត់រួចស្រេចអស់ហើយថាត្រូវទទួលផលអ្វីខ្លះក្នុងជីវិតរបស់យើងយ៉ាងហោចណាស់ក៏បងយ៉ាមានទ្រព្យចាយមិនអស់ប្រសើរជាងអ្នកខ្លះដែលក្រីក្រ
ហើយពីកាដើរសុំទានគេដើម្បីរស់ដែរមែនប់ត្រឹងបន្តិចរួចសើចញញឹមក្មេងកំពុងប្រដៅចាស់ហើយពេលនេះឆោមល្អអស់សំណើចព្រោះក្មេងដូចខ្ញុំនេះឆ្លងកាត់ទឹកត្រជាក់ទឹកក្តៅច្រើនជាងបងយ៉ានោះអីមួយជីវិតនេះខ្ញុំមិនដែលបានជួបអ្វីដែលសមបំណងឡើយប៉ុន្តែខ្ញុំមិនព្រមចោះចាញ់អ្វីទាំងអស់ជីវិតជារបស់យើងត្រូវតែក្លាហានប្រឈមមុខនឹងឧបសគ្គនៅចំពោះមុខមិនចាំបាច់ទៅចិត្តថាហេតុអ្វីក៏វាសនាយើងមិនដូចគេនោះទេខណៈនោះឡានតាក់ស៊ីមកឈប់នៅមុខផ្ទះទីវានិងលីណាចុះទៅលើឡានអ៊ូសុនរត់ទៅបើកទ្វាររបងដោយការភ្ញាក់ផ្អើលអ្នកប្រុសធំមិនបានជាមកដល់ស្ងាត់ស្ងាត់បែបនេះទីវាញញឹមខ្ញុំចង់ឲ្យបងអូនយ៉ាភ្ញាក់ផ្អើលនឹងណាពេលនេះគេយ៉ាងម៉េចទៅហើយនាងច័ន្ទរត់ចេញមកទទួលយកវ៉ាលីពីទីវានិងលីណាឆ្លើយតបទាំងញញឹមជំនួសពូសុនអ្នកប្រុសនៅក្នុងសួនកូឡាបអ្នកប្រុសធំនិងអ្នកនាងទៅដល់ប្រកាសជាបានជ្រាបហើយអ្នកប្រុសយ៉ាឥឡូវស្រស់ថ្លាមិនដូចមុនទៀតទេលីណាត្រង់ឆ្ងល់ងាកមើលមកទីវាបន្តិចកំឡោះក្រមុំទាំងពីរនាំគ្នាទៅរកកញ្ញាមុនទៅដល់សួនកូឡាបលីណាបើកភ្នែកធំធំពេលឃើញកញ្ញាកំពុងអង្គុយក្បែរនារីរូបស្រស់ម្នាក់ទីវាក៏ងឿងឆ្ងល់ដែរព្រោះឃើញប្អូនប្រុសដូចជារាក់ទាក់ស្និទ្ធស្នាលនឹងនារីម្នាក់នោះហើយនាំចូលមកដល់ក្នុងផ្ទះថែមទៀតកែសាឃើញទីវានិងលីណានាងភ្ញាក់រួចងាប់ឈរយឺតយឺតភ្នែកសម្លឹងលីណាក្នុងចិត្តស្ញាច់សរសើរណាស់ថាសង្សារកាត់ឆ្ងាយពិតជាស្អាតជាងរូបថតទៅទៀតនាងតបតែងកាយរៀបរយតាមសម័យមកតែងបន្ថែមលំមសំមិនប្រើពណ៌ឆើតទេនិយាយរួមអេលីណាជានារីដែលមានសម្រស់តេទៀងបំផុតផ្ទុយពីកេសាដែលមិនចេះរៀបចំខ្លួនទេសក់ទម្លាក់សាមញ្ញក្រែមសៅក៏មិនចេះប្រើសម្លៀកបំពាក់ក៏អន់ថយពឹងលើសម្រស់ធម្មជាតិតែម្យ៉ាងគឺមិនគ្រប់គ្រាន់ទេប៉ុន្តែកេសាមានចំណុចសំខាន់មួយដែលគេគ្រប់គ្នាมันអាចប្រៀបផ្ទឹមបានគឺពលលើភ្នែកដ៏ស្រទន់មានន័យស្មោះត្រង់បរិសុទ្ធបង្កប់ដោយក្តីមេត្តាចំពោះមនុស្សទូទៅស្រស់ស្រីញញឹមតន់ភ្លន់ងាកមកប្រាប់កាត់ឆាតាច់តាច់បងយ៉ាបងប្រុសរបស់បងមកដល់ហើយអ្នកកំឡោះស្ទូងងើបឈរគេលើកសម្រាប់ជើងដែរប៉ុន្តែស្មានថាពូសុននិងនាងច័ន្ទប្រតិវីមិនតាន់ដល់ថ្ងៃត្រូវត្រឡប់មកវិញទេបន្តិតិវីចូលមកចាប់ស្មាកាត់ឆាយ៉ាងណែនបងមកថែតំយ៉ាពេលវះកាត់ដោយផ្ទាល់ទូក្រុមហ៊ុនត្រូវបងខាត់ប៉ុន្មានក៏មិនសំខាន់ជាងប្អូនដែរកាត់ឆាញញឹមទាំងរំភើបចាប់ដៃបងប្រុសជាប់អរគុណបងតិខ្ញុំក៏ត្រូវការបងបំផុតព្រោះខ្ញុំគ្មានអ្នកណាទៀតទេលេណាដៀងភ្នែកមើលមកកែសាបន្តិចរួចលោកដៃទៅដាក់លើដៃកាត់ឆាថ្នមថ្នមវាចាពីរស់រណ្ដំបងយ៉ាដូចជាភ្លេចលេណាហើយខ្ញុំបារម្ភពីបងណាស់ប៉ុន្តែដើម្បីការងារក្រុមហ៊ុនរបស់បងត្រូវតែបំពេញឲ្យរួចរាល់ព្រោះខ្ញុំមិនចង់ឲ្យបងខកចិត្តដែលខំនាំខ្ញុំមកធ្វើការនោះទេកាត់ឆ្ងាយញញឹមស្ងួតមិនដឹងថាគេកំពុងគិតយ៉ាងណាទេប៉ុន្តែមាណពងក់ក្បាលតិចតិចខ្ញុំសប្បាយចិត្តណាស់ដែលណាមកធ្វើឲ្យខ្ញុំខកចិត្តខ្ញុំណែនាំឲ្យស្គាល់នេះជាកេសាមិត្តរបស់ខ្ញុំមកជួយថែទាំខ្ញុំតម្រាប់វេះកាត់រួចព្រោះមុននេះខ្ញុំស្មានថាបងតិវីនិងលីណាមកមិនទាន់ទីវាងាកមកញញឹមដាក់កេសាខ្ញុំអរគុណអ្នកនាងកេសាហើយ
ដែលមកជួយថែទាំប្អូនយ៉ាកែសានញញឹមតបវិញប៉ុន្តែពេលនេះលោកនឹងអ្នកនាងត្រឡប់មកវិញហើយប្រហែលជាមិនចាំបាច់ខ្ញុំនៅទៀតទេកាត់ស្ញាប្រែទឹកមុខដូចជាខកចិត្តខ្លាំងណាស់សាមិនចង់នៅពិបាកជាមួយមនុស្សខ្វាក់មែនទេតើបនិយាយបែបនេះលីណាមានអារម្មណ៍មិនស្រួលសោះពេលឃើញកាត់ស្ញាចាត់ទុកកេសាសំខាន់យ៉ាងនេះមិនដូចពេលមុនគេយកចិត្តទុកដាក់ចំពោះនាងតែម្នាក់កេសាមិនយល់ទេហេតុអ្វីក៏កាត់ស្ញានិយាយដូចជាខឹងនាងចឹងប៉ុន្តែធីតាជាមនុស្សចិត្តត្រង់មកត្រង់នឹងតបវិញភ្លាមខ្ញុំមិនបានថឹងត្រង់នឹងបងទេគ្រាន់តែខ្ញុំយល់ថាមនុស្សសំខាន់របស់បងត្រឡប់មកវិញអស់ហើយខ្ញុំក៏ចង់ទៅមើលម៉ៃវិញមិនចង់ឲ្យម៉ៃនៅម្នាក់ឯងកាត់ស្ញាសម្រួលទឹកមុខក្រវីក្បាលខ្ញុំសុំទៅចុះកែសាអ្នកនាងជាមិត្តល្អដែលខ្ញុំបានជួបក្នុងជីវិតពិការរបស់ខ្ញុំនៅជួយផ្ដល់កម្លាំងចិត្តឲ្យខ្ញុំផងពេលវាកាត់រួចបើភ្នែកខ្ញុំភ្លឺវិញមែនខ្ញុំចង់ឃើញមុខសាមុនគេលីណាកាន់តែមិនស្រួលក្នុងចិត្តប៉ុន្តែនាងរក្សាទឹកមុខបានល្អណាស់មិនសំដែងឲ្យគ្រប់គ្នាដឹងថានាងកំពុងគិតអ្វីនោះទេលីណាញញឹមដាក់កេសាមែនហើយអ្នកនាងសាត្រូវតែនៅជាមួយពួកខ្ញុំដើម្បីឲ្យបងយ៉ាកាន់តែមានលំនឹងចិត្តកែសាបន្ធូរដង្ហើមធំចាមិនអីទេខ្ញុំរងចាំស្ដាប់លទ្ធផលរបស់បងយ៉ាសិនចុះទីវាកាន់ឆើច្រត់នាំកាត់ស្យាចូលទៅក្នុងផ្ទះកែសានិងលីណាដើរតាមក្រោយទីវាប្រាប់នាងច័ន្ទឲ្យរៀបចំបន្ទប់មួយទៀតសម្រាប់លីណារាត្រីនេះពួកគេញ៉ាំបាយជុំគ្នាមានម្ហូបជាច្រើនមុខដែលសុទ្ធតែកំងពីភោជនីយដ្ឋានរបស់កាត់ស្យាលីណាដួសម្ហូបដាក់ក្នុងស្លាបព្រាកាត់ស្យាបងចាពិសារទៅខ្ញុំដួសម្ហូបឲ្យហើយអរគុណហើយណាកែសាបំរុងនឹងដួសម្ហូបឲ្យអ្នកកំឡោះដែរពុំមែនជាការផ្គាប់គុណអ្វីទេគឺនាងខ្លាចគេពិបាកប្រមើលមិនឃើញពេលឃើញលីណាដួសមុនទើបស្រស់ស្រាយភ្នាក់ខ្លួនគាត់ថាសង្សាររបស់គេនៅជ្រងោទៅហើយនាងមិនចាំបាច់បារម្ភទៀតទេទីវាញញឹមបន្តិចអ្នកនាងសាកុំលាក់ពោះឲ្យសោះណាប្រយ័ត្នម្ហូបខ្ញុំសល់ឆំល្អសើចត្រង់អៀនលោកមិនបាច់ភ័យទេខ្ញុំមិនធ្លាប់បានញ៉ាំម្ហូបឆ្ងាញ់បែបនេះផងបើមិនឆ្អែតមិនឈប់ដាច់ខាតទីវាជួយចិត្តសំដីត្រង់ត្រង់របស់កេសាន់ណាស់ខ្ញុំដូចជាអន់ចិត្តនឹងអ្នកនាងសាហើយរាប់អានប្អូនយ៉ាហៅសុតតៃបងចំណែកខ្ញុំហៅលោកលោកបែបនេះដូចជាឆ្ងាយគ្នាយ៉ាងម៉េចមិនដឹងទេ